បងប្អូនឆ្ងល់ហើយមើលទៅឃើញតម្លៃកូដនឹង scan ណាណាគឺ scan នៅខាងលើនេះអញ្ចឹងដោយសារតែទូនេះអត់ទាន់ភ្ជាប់ជាមួយនឹងកញ្ចក់ដៃឬមួយក៏ជាប់កញ្ចក់ដៃរបស់អ្នកណាទេជំហានដំបូងមុននឹងយើងធ្វើការបើកនៅទ្វារទូគឺយើងចុចនៃកូដសិនដើម្បីបើកទ្វារទូតោះអញ្ចឹងអឺមើលយើងមើលពីខាងក្រៅវិញចំពោះទម្ងន់90គីឡូនេះខាងក្រៅគឺយើងមានធ្វើតិចទ្វារចំនួន2តិចទ្វារនេះវាតូចមែនប៉ុន្តែវាមួមព្រោះវាជាដែកសុទ្ធវាមិនតូចមែនទេកម្រាស់សាច់ដែកវាក្រាស់ដែរអញ្ចឹងវាបងប្អូនមើលទៅឃើញវាតូចតែវាមានដែកសុទ្ធហើយកម្រាស់សាច់ដែករបស់វាក្រាស់ដែរឆ្វាយយើងមានការវ៉ារិនធីរហូតដល់3ឆ្នាំយើងវ៉ារិនធីទៅលើទូទាំងមួយយើងផ្ដោតសំខាន់ជាងគេទៅលើប្រព័ន្ធសោរបស់ទូហើយចំពោះទូដែកសុវត្ថិភាពម៉ាកហានមីនេះដែរគឺយើងប្រើថ្មនៅខាងក្រៅក៏ដាក់ថ្មនៅខាងក្នុងទេយើងបើកទ្វារទូឧទាហរណ៍ថាទូនេះខ្ញុំមិនទាន់បានដាក់កញ្ចក់ដៃរបស់ខ្ញុំទេអញ្ចឹងជំហានដំបូងដើម្បីបើកទ្វារទូបានគឺខ្ញុំផ្ដើមចុចលេខកូដវាសិនខ្ញុំនឹងចុចលេខកូដបង្ហាញនៅខាងក្នុងជូនពុកម៉ែបងប្អូនអរគ្នាអញ្ចឹងចំពោះទូនេះពេលបើកដំបូងយើងចុចលេខកូដរបស់យើងឲ្យត្រូវហើយយើងកាច់សោនេះឡើងលើមកគឺយើងអាចបើកទ្វារទូបានតែម្ដងអញ្ចឹងចំពោះខាងក្នុងយើងមានធ្វើនៅធ្នើនេះមួយហើយនឹងកែកមួយទៀតមានធ្នើមានកែកធ្នើយើងអាចធ្វើការសរេបានហើយចំពោះទូនេះគឺយើងអាចដាក់ឯកសារបានហៀងអាចដាក់ឯកសារនៅខាងក្នុងបានកែកនេះបងប្អូនចាំធ្វើការដាក់របស់របរនៅខាងក្នុងនឹងក៏បានដែរពួកកែកខាងក្នុងរបស់យើងគឺទូលាយហ្វាយទេអ្នកលោកចាក់ឆោកចាក់ភាយយូរផងនេះអ្នកលោកចាក់សោខខអញ្ចឹងបានបើកអត់បានអញ្ចឹងកែកនេះយើងអាចធ្វើការដាក់ឯកសារឬមួយក៏ដាក់របស់របរនៅខាងក្នុងនេះបានហើយមានតែប៉ុណ្ណឹងទេនៅខាងក្នុងហើយយើងមានធ្វើនៅកលឹកកលំជុំវិញនេះគ្នាមានកលឹកខាងមានកលឹកខាងនេះអញ្ចឹង90គីឡូនេះក៏វាសុវត្ថិភាពខ្ពស់ដូចគ្នាព្រោះយើងដាក់តិចទ្វារនៅខាងក្រៅមែនតែយើងធ្វើនៅកលឹកទ្វារនៅខាងក្នុងមានកលំជុំវិញហើយយើងមានជាមួយនឹងលេខកូដសុវត្ថិភាពខ្ពស់យើងមាន scan ប្រយ័ត្នដៃឥឡូវឧទាហរណ៍យើងចាំបើកទ្វារទូតាមរយៈ scan កញ្ចក់ដៃដោយមិនចាំបាច់ចេញលេខកូដអញ្ចឹងបើយើងចង់ scan កញ្ចក់ដៃបងប្អូនត្រូវបើកទ្វារទូឲ្យបានសិនយើងបើកទ្វារទូឲ្យបានមកយើងចុចប៊ូតុងខាងក្រោយនេះហើយយើងដាក់កញ្ចក់ដៃចំនួន3ដងអញ្ចឹងពេលវាលោតទៅcorrect មិនហ្នឹងគឺបានន័យថាកញ្ចក់ដៃដែលយើងបានដាក់មុនហ្នឹងគឺត្រូវហើយអញ្ចឹងយើងអាចបើកទ្វារទូតាមរយៈការ scan កញ្ចក់ដៃបានឥឡូវឧទាហរណ៍ថាអត់ moment អញ្ចឹងឧទាហរណ៍ថាខ្ញុំចង់បើកទ្វារទូតាមរយៈ scan កញ្ចក់ដៃគាត់តែខ្ញុំយកកញ្ចក់ដៃដែលខ្ញុំបានដាក់មុនហ្នឹងកញ្ចក់ដៃសំអល់នេះដែលខ្ញុំបានដាក់មុនហ្នឹងយើងដាក់ពីលើវានេះមកពេលវាលោតប៉ັບមិនហ្នឹងគាត់ថាកញ្ចក់ដៃរបស់យើងហ្នឹងគឺវាត្រូវហើយឥឡូវខ្ញុំសាកម្ដងទៀតខ្ញុំធ្វើការដាក់ចង្អុលដៃដែលខ្ញុំបានដាក់កញ្ចក់ដៃមុនហ្នឹងវាលោតប៉ັບមិនហ្នឹងបានន័យថាកញ្ចក់ដៃរបស់យើងដែលដាក់ហ្នឹងគឺវាទៅហើយវា open ហើយយើងបើកទ្វារទូបានអញ្ចឹងបើសិនជាយើងមានតែកញ្ចក់ដៃដែលយើងបានដាក់មុនហ្នឹងឬមួយក៏លេខកូដក៏អត់អាចបើកទ្វារទូបានដែរទម្ងន់90គីឡូនេះក៏តែយើងមានសោសម្រាប់ចាក់បាច់សម្រាប់ចាក់បើកទ្វារទូនៅខាងមុខនេះមួយទៀតទៅបាច់បើកទ្វារទូបានអញ្ចឹងចំពោះ90គីឡូរបៀបប្រើប្រាស់គឺមានប៉ុណ្ណឹងយើងមានការប្រើប្រាស់លេខកូដនិង scan កញ្ចក់ដៃកញ្ចក់ដៃយើងអាចធ្វើការដាក់បានរហូតដល់100កញ្ចក់ដៃហើយពេលសាងនេះយើងដូចជាមានបច្ចេកទេសទៅអត់អួតតិចតួចអញ្ចឹង
អឺខ្ញុំបើកអាក្រមបន្តិចទៀតណាហើយយើងនឹងបញ្ចប់ការឡាយតែម្ដងអញ្ចឹងតំនឹងទូដែលខ្ញុំបង្ហាញក្រោយគេនេះគឺតំនឹង210គីឡូ210គីឡូនេះគឺយើងប្រើជាមួយប្រព័ន្ធ Sound Scan ក្រយ៉ាងដៃនឹងចេញលេខកូដដូចគ្នាខាងក្នុងគឺយើងមានធ្វើនៅអឺធ្នើចំនួន2ធ្នើនេះយើងអាចធ្វើការសរសេរបានមានកែ1ហើយយើងមានធ្វើនៅកលឹកកលំជុំវិញដូចគ្នានេះយើងមានធ្វើកលឹកនៅសងខាងមានខាងលើខាងក្រោមខាងឆ្វេងខាងស្ដាំអីគឺមានកលឹកទាំងអស់ទម្ងន់210គីឡូនេះហើយការប្រើប្រាស់ទៅខ្ញុំបញ្ជាក់អញ្ចឹងគឺយើងប្រើលេខកូដនិងសោយើងមានសោសម្រាប់ចាក់លុកកន្លែងដៃគ្នានេះទៀតអញ្ចឹងអូថយើងទៅឆ្ងាយផ្ទះចង់បានសុវត្ថិភាពកាន់តែខ្ពស់យើងធ្វើការចាក់លុកកន្លែងដៃគ្នានេះមកគឺគេអាចធ្វើអីទូដៃសុវត្ថិភាពរបស់ខាងយើងបានទេចំពោះ210គីឡូនេះយើងមានតិចទ្វារ2មានខាងលើខាងក្រោមហើយតិចទ្វាររបស់វាមួយមួយធំហើយកម្ដាស់ស្ដាយក្រាស់ហើយរឹងមាំទៀតអឺអញ្ចឹងចំពោះកន្លែងរបស់ខ្ញុំឯនោះគឺយើងមានប៉ុណ្្នឹងទេហើយក៏អធិស្ឋានដែលខ្ញុំបានបង្ហាញជាមួយនឹងផលិតផលផ្សេងទៀតអញ្ចឹងអឺពេលក្រោយទៀតយើងនឹងព្យាយាមបង្ហាញឲ្យបានទាំងអស់តែម្ដងហើយចំពោះថ្ងៃនោះគឺអឺអរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចូលមើលនៅក្នុងការ live ហើយបើសិនជាមានកំហុសខុសឆ្គងឬមួយក៏អសូរច្បាស់ឡើយណាអាចធ្វើការសួរព័ត៌មានបន្ថែមទៀតបានអរគុណ bye bye